ជំរាបសួរនាងខ្ញុំឈ្មោះម៉ាផាឡាជាគ្រូបង្រៀនថ្នាក់ទី5នៅសាលាបឋមសិក្សាវត្តបូខេតសៀមរាបសុខសប្បាយកូនកូនទាំងអស់គ្នាសុខសប្បាយជាទេចាពេលមកជួបអ្នកគ្រូទៀតហើយនៅថ្ងៃនេះណានៅមេរៀនជាបន្តបន្តជានអ្នកគ្រូនៅបង្រៀនកូនតាមបណ្ដាញពីចម្ងាយតាមបណ្ដាញសង្គមនេះចាអញ្ចឹងកូនកូនទាំងអស់គ្នាកំពេញណាកូនកូននៅផ្ទះចាខិតខំប្រឹងប្រែងរៀនសូត្រហើយម្យ៉ាងទៀតកូនកូន ត្រូវចេះចារក្សានៅអនាម័យ3ប្រការគឺការហូបស្អាតផឹកស្អាតនិងរស់នៅរស់នៅស្អាតចាបើមិនជីកូនកូនទាំងអស់គ្នារក្សាខ្ជាប់នៅអនាម័យទាំង3ប្រការទាំងនោះបានកូនកូនទាំងអស់គ្នានឹងមានសុខភាពល្អចាមានប្រាជ្ញាឆ្លៀសឆ្លៀសវៃហើយរាងកាយកូនកូនក៏រឹងរងមាំអញ្ចឹងកូនកូនអាចរៀនក៏បានពូពូកាយចាហើយ គោរពដល់អ្នកគ្នាបានត្រៀមហើយនៅនៅសម្ភារៈសម្រាប់រៀនជាមួយអ្នកគ្រូចាត្រៀមរួចហើយចាមានអីខ្លះកូនចាគឺមានសៀវភៅសិក្សាគោលគណិតវិទ្យាថ្នាក់ទី5ហើយសៀវភៅសរសេរចានិងសម្ភារៈមួយចំនួនទៀតដូចជាប៊ិចបន្ទាត់កដារឈ្នួនចានិងដីសសម្រាប់យើងសរសេរណាកូនណាចាតើមករៀនគណិតវិទ្យាថ្ងៃមុនយើងរៀនអំពីអអ្វីកូន មេរៀនគណិតវិទ្យាថ្ងៃមុនគឺយើងរៀនអំពីរង្វាស់ចំចំណោះចា៎ហើយនិងមេចំណងជើងរោងមេរៀនរោងដែលយើងរៀននោះគឺកបដូឯកតារង្វាស់ចំចំណោះចា៎អញ្ចឹងពួកកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនបានធ្វើហើយនៅកូនចា៎អញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនបានធ្វើរួចហើយអញ្ចឹងផ្ទៀងផ្ទាត់កិច្ចការផ្ទះជាមួយនឹងអ្នកគ្រូ ចានេះគឺជាកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនកាលពីថ្ងៃមុនចាអញ្ចឹងយើងចូលរួមជាមួយគ្នាដើម្បីនឹងកែកិច្ចការផ្ទះចាតោះឥឡូវកូនមើលនេះនេះគឺជាកិច្ចការផ្ទះដែលអ្នកគ្រូដាក់ឲ្យកូនពីថ្ងៃមុនមែនទេ ចាគឺជាកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូន២ថ្ងៃថ្ងៃមុនអញ្ចឹងកូនផ្ទៀងផ្ដួតចម្លើយជាមួយអ្នកគ្រូណាចាកិច្ចការផ្ទះថ្ងៃមុនអញ្ចឹងទី1ចូកបដូរឯកតានៃរង្វាស់ចំណុះខាងក្រោមឲ្យទៅជាជាលីត្រចាអញ្ចឹងក4 4000មីលីលីត្រយើងបដូរឲ្យទៅជាជាលីត្រចានេះស្មើនឹងប្រមាណកូនកូនឃើញប្រមាណចា កូនឃើញប៉ុន្មានចាអញ្ចឹងផ្ទឹងតតជាមួយអ្នកគ្រូមកចាអ្នកគ្រូឃើញចា 4. ចា4.040លីត្រត្រូវអីកូនចាចម្លើយរបស់កូនត្រឹមត្រូវទេបើមិនត្រឹមត្រូវទេកូនកែចាកូនកែចាកែនៅលឹកសៀវភៅរបស់កូនចា ច ặng ទី2ខចា7លីត្រ351មីលីលីត្រស្មើនឹងប៉ុន្មានលីត្រចាអញ្ចឹងចម្លើយរបស់កូនឃើញប៉ុន្មាននេះគឺជាចម្លើយរបស់អ្នកអ្នកគ្រូចាឃើញចា7.351លីត្រត្រូវទេកូនចាចំណុចកចា15 លីត្រ70មីលីលីត្រតើស្មើនឹងប៉ុន្មានលីត្រចា៎អញ្ចឹងចំឡាយរបស់អ្នកគ្រូគឺចា៎នេះចំឡាយរបស់អ្នកគ្រូឃើញ15.070លីត្រចា៎15.070លីត្រចា៎អ្នកគ្រូដាក់លីត្រគ ਨੇ ឲ្យច្បាស់មកចា៎ហើយនឹង ម um, ្លាយខោកូនឃើញប្រមាណកូនទាមទាត់ជាមួយអ្នកគ្រូទៀតគឺ23ចា23.752លីត្រចាអូ2ចោតបដូរឯកតានៃរបៀបចំណុះខាងក្រោមឲ្យទៅជាមីលីមីលីលីត្រចាក7.3លីត្រស្មើនឹងប្រមាណមីលី លីត្រអញ្ចឹងកូនដឹងហើយ1លីត្រមាន1000មីលីលីត្រអញ្ចឹង7.3លីត្រតែស្មើនឹងប៉ុន្មានចាសមីលីលីត្រចាសអញ្ចឹងកូនផ្ទៀងផ្ដាត់មើលចំឡាយរបស់កូនជាមួយនឹងចំឡាយរបស់អ្នកគ្រូបន្តទៀតគឺអ្នកគ្រូឃើញ3500មីលីលីត្រកូនត្រូវទេកូនចាសអញ្ចឹងចំណុចខចាស ចំណុចខ6លីត្រ270មីលីលីតតាកូនឃើញប៉ុន្មានចាទៀងស្ទាត់បន្តទៀតអះអ្នកគ្រូឃើញចាសំទោអអ្នកគ្រូឃើញ6270មីលីលីតចាមីលីលីតចឹងអ្នកគ្រូដាក់ឲ្យច្បាស់មីលីលីតចាមីលីមីលីលីតចា ន that... so so yep. like yep ៅអ្នកគ្រូសេឲ្យដសាយើងដាក់ទៅបាំងមីលីលីត្រចាបន្តទៀតលំហាត់ក8លីត្រ370មីលីលីត្រអញ្ចឹងកូនឃើញប្រមាណកូនចាឲ្យខ្ញុំទៀងផ្ទាត់ជាមួយនឹងអ្នកគ្រូចាទៀងផ្ទាត់ជាមួយនឹងអ្នកគ្រូឃើញប្រមាណកូនចាគឺ8370មីលី មីលីលីត្រចាចាមីលីលីត្រចាឲ្យនឹងចំក្រោយចាចំក្រោយគឺ15លីត្រ560មីលីលីត្រតើស្មើនឹងប៉ុន្មានមីលីលីត្រចាសំតោ12លីត្រ560មីលីលីត្រតើស្មើនឹងប៉ុន្មានមីលីមីលីលីត្រចាទាំងតອດតិតមើ ចាគឺឃើញ1000 2 10000 2560មីលីមីលីលីតចាត្រូវទេកូនតើចំឡាយរបស់កូននិងចំឡាយរបស់អ្នកគ្រូត្រឹមត្រូវផ្ទៀងផ្ទាត់ជាមួយគ្នាតើវាត្រឹមត្រូវដែរទេកូន ច <named> <saladapt Islam carbohydILIALgra �aries> ាអញ្ចឹងអរគុណកូនៗទាំងអស់គ្នាបានបានធ្វើកិច្ចការងារផ្ទះទាំងអស់គ្នាចាអញ្ចឹងកូនៗទាំងអស់គ្នាចាបើកូនធ្វើត្រូវហើយគឺជាការល្អមានន័យថាកូនយល់មេរៀនបានច្បាស់អញ្ចឹងតែបើកូនដែលកូនដែលធ្វើមិនទាន់ត្រូវទេកូនកែចម្លើយហើយចាកូនស្ rawValue ជ្រាវឡើងវិញអំពីមេរៀនរបស់យើងណាកូនណាចាអញ្ចឹងកូនៗទាំងអស់គ្នា ដើម្បីអបអសាតុចំពោះអ្នកដែលត្រូវក៏ដោយអ្នកមិនត្រូវក៏ដោយឲ្យតែបានធ្វើអញ្ចឹងកូនទេដៃនៃក្តីស្រឡាញ់មួយអញ្ចឹងទេដៃក្តីស្រឡាញ់ណាកូនចា៎អញ្ចឹងកូនធ្វើតាអ្នកគ្រូចា៎ត្រៀម1 2 3ចា៎បេះដូងចា៎ណា1 2 3អោបចា៎1 2 3ចា៎ ចាអរគុណកូនកូនអ្នកគ្នាចឹងថ្ងៃនេះយើងនឹងរៀនមេរៀនថ្មីមួយទៀតចាគឺជាចំណុចថ្មីចាមុននឹងរៀនមេរៀនទាំងអស់គ្នាកូនអ្នកគ្រូនឹងមានអឺអ្វីមកបង្ហាញកូនចានេះកូនស្គាល់ហើយមែនទេកូននេះគេហៅអីគេកូនគេហៅថាកែវចាកែវកែវនេះមានក្រិតលេខដើម្បីអីកូន ច hmm. ា៎អ្នកគ្រូបានប៉ះប្រាប់កូនរួចម្ដងហើយមែនទេកោវនេះគឺគេក្រិតលេខតាងឲ្យរងវាចំចំណោះសម្រាប់វល់មៀតនៃវត្ថុរាវឬអង្គធិធរាវចាំបានអត់កូនអញ្ចឹងកោវនេះគឺក្រិតលេខគឺតាងឲ្យរងវាចំណោះសម្រាប់វោះមៀតនៃអង្គធិធធិធរាវចា៎អង្គធិធរាវមានច្រើនប្រភេទມັນមានមានតែទឹកនឹងទេណាកូនណាអញ្ចឹង ត no no, no, ែមានចំណោលហើយគឺមានតែមានមៀតហើយគឺមានតុំតងន់មែនអត់កូនតើកាលណាយើងដាក់ទឹកមៀតទឹកជោលគឺវាធងន់មែនទេវាមានតុំតងន់ចាអញ្ចឹងឯនេះយើងនឹងរៀនមេរៀនអីគេដឹងអត់កូនចាយើងនឹងរៀនមេរៀនថ្មីមួយទៀតចាសូមតាមដានជាមួយអ្នកគ្រូចាគឺរុំវើចំណោលដកដែរបន្តទៀតយើងរៀននៅចំណុចមួយទៀតគឺតុំ ចំណុចមួយទៀតគឺចាតំងន់មៀតនៃអង្គធាតុរាវអញ្ចឹងបើមៀតអង្គធាតុរាវ1លីត្រទៅមានទម្ងន់ប៉ុនប៉ុន្មានចាហើយមេរៀននេះណាកូនក៏យល់ច្បាស់ថាមេរៀននេះចំណងជើងនៅក្នុងសៀវភៅគេដាក់ថាតំនាក់តំនងរវាងចំនួននិងទំងទម្ងន់តែយើងបដូ ចាសប្អូនចំណងជើងដាក់ថាទំងន់មៀតនៃអង្គធាតរៀងពេលត្រង់ត្រូវជើងណាកូនណាហើយមេរៀននេះនៅក្នុងទំព័រ100ចាសអញ្ចឹងកូនអានចំណងជើងមេរៀនជាមួយអ្នកគ្រូចាសតោះត្រៀមគៀនណិតវិជាធ្នាក់ទី5មេរៀនទី15រងវាចំណោះទ तर... ំងន់មៀតនៃអង្គធាតរៀង នៅក្នុងសិភឫសតម្ពัว100ចានៅក្នុងមេរៀននេះដែរគឺមានគោលបំណងឲ្យកូនកូនទាំងអស់គ្នាចាដឹងអំពីមេតនៃស្គាល់អំពីមេតនៃវត្ថុរាវនិងចេះប្រើប្រាស់តម្ងន់មេតនៃវត្ថុរាវដើម្បីបានត្រឹមត្រូវតាមស្ថានភាពជាក់ជាក់ស្ដែងចាតអអ្វីទៅជាតម្ងន់មេតនៃវត្ថុរាវ ចឹងកូនៗប្អូនៗអ្នកគ្នាតាមតាមជាមួយអ្នកគ្រូជាបន្តទៀតចា៎ចឹងអ្នកគ្រូមានវត្ថុរាវជាច្រើនចា៎អ្នកគ្រូមានវត្ថុរាវជាច្រើនចឹងកូនចាំមកផ្លេតចា៎អ្នកគ្រូមានវត្ថុរាវជាច្រើនតើវត្ថុរាវអ្វីខ្លះចា៎ចឹងកូនៗប្អូនៗអ្នកគ្នាមើលនេះគឺជាស្អីគេកូនប្រេង ប្រេងសាំងចាអ្នកគ្រូដាក់កន្លែងនេះសាំងណាហើយនេះគឺជាប្រេងម៉ាម៉ាស៊ូតចាលោកគ្រូដាក់នៅកន្លែងនេះចាហើយនេះមួយទៀតគឺជាប្រេងកាតចាប្រេងកាតចាហើយនៅចុងក្រោយគឺគឺជាអីកូនចា ជាទឹកចាវត្ថុទាំងអស់នេះគឺសត្វតែជាវត្ថុរាវអាមានទៀតវត្ថុរាវមានដូចឲ្យគឺកូនប្រេងឆាចាប្រេងឆាប្រេងសំដែកចាប្រេងម៉ាស៊ីនចាគឺសត្វតែជាវត្ថុវត្ថុរាវចាអញ្ចឹងកូនតាមដានបន្តទៀតថាអ្នកគ្រូប្រងធ្វើអីអាអ្នកគ្រូយកប្រេងកាត់ប្រេងម៉ាស៊ូតប្រេងសាំងនេះមកធ្វើអីណោះ ចាឥឡ kind of kind of nice. ូវតាមដានជាមួយអ្នកគ្រូច្បាស់ជាមានរឿងល្អមើលហើយចានេះស្អីគេកូនស្គាល់ទេចានេះគឺជាជွញច៊៊ិនចាអ្នកគ្រូយកច៊៊ិនមកធ្វើអីចាច៊៊ិននេះគឺសម្រាប់ថ្លឹងមៀតណានៃវត្ថុរាវចាថ្លឹងមៀតនៃវត្ថុរាវចាអញ្ចឹងកូនមើលជៀបដំបងចា កូនចង់មើលអ្នកគ្រូថ្លឹងអីមុនគេកូនចា៎ឥឡូវអ្នកគ្រូថ្លឹងមៀតរបស់ទឹកមុនគេចា៎អញ្ចឹងកូនតាមដានថាតើទឹក1លីត្រចា៎មានទំងន់ប៉ុន្មានអញ្ចឹងកូនដឹកឯណាកែវក្រិតនេះនេះក៏កែវក្រិតដូចគ្នា1លីត្រគឺស្មើនឹង1000មីលីលីត្រនៅត្រឹមនេះ1លីត្រ ចានេះត្រឹមនេះ1លីត្រកូនឆ្លប់ឃើញណាអញ្ចឹងអ្នកគ្រូថ្លឹងឥឡូវយើងដបងយើងថ្លឹងសបកសិនសបកកែវណាដើម្បីកំអុយវាចាកំអុយអឺថាអឺចាថ្លឹងសបកកែវណាកូនណាអញ្ចឹងអ្នកគ្រូជីជីងនេះគឺអត់ត្រង់ទេប៉ុន្តែពេលដែលយើងដាក់សបកកែវមកគឺត្រង់ចាកូនមើលនេះចាអញ្ចឹងកូនមើលកូនជីជីងមើលមើលមើលអឺ អ uh, mư... ឺក tr ូនជីជីនេះមើលត្រុនិចត្រុនិចរបស់ជីជីនេះតាត្រូវត្រង់ហើយនៅកូនចាត្រង់ហើយបើត្រង់ហើយឥឡូវអ្នកគ្រូចាក់ទឹកចាអ្នកគ្រូចាក់ទឹក1លីត្រឬ1000មីលីលីត្រអញ្ចឹងតាវាមានទម្ងន់ប៉ុនប៉ុន្មានចាអញ្ចឹងតាំតាមតាមជាមួយអ្នកគ្រូណាកូនណាចា អូលឺបន្តិចហើយកូនលឺបន្តិចចានេះគ្រូចាក់មកវិញចាដូចស្អាអ្នកគ្រូមើលមិនសើឃើញដែរចាចាស្មើនៅកូនចានៅតែលឺបន្តិចទៀតចាក់វិញចាចានេះគឺ1000មីលីលីត្រចា ឥឡូវយើងមើលទឹកនេះមានមੀត1000មីលីលីត្រអញ្ចឹងតើវាមានទម្ងន់ប៉ុន្មានចា៎កូនពីនិតមើលចា៎គឺមានទម្ងន់1គីឡូ1គីឡូក្រាមមែនអត់កូននេះកូនមើល1គីឡូក្រាមត្រូវហ៎ចា៎គាត់ដើម្បីច្បាស់អ្នកគ្រូមើលខាងនេះចា៎គឺស្មើនឹង1គីឡូ គីឡូក្រាមចាស់នេះគ្រូដាក់រូបតំណាងឲ្យចាចានេះគឺជារូបតំណាងចាតំណាងឲ្យទឹកចាទឹកហ៎ចាទឹកទឹកប្រមាណកូនទឹក1 1លីត្រ ចាទឹកសតហ្មងទឹកនេះអត់មានទឹកលីស្អីណាកូនចាទឹកសត1លីត្រចាអញ្ចឹងទឹកសត1លីត្រនេះមានទម្ងន់ប្រហែលកូនចាគ្រូដកនេះចេញអាហើយកាទឹកសត1លីត្រនេះមានទម្ងន់ប្រហែលកូនម៉េចយ៉ាងខ្លាំងម៉េចហ៎ ចាគឺមានតំងន់1គីឡូ1គីឡូក្រាមអញ្ចឹងអ្នកគ្រូដាក់1លីត្រទឹកសុត1លីត្រស្មើនឹង1គីឡូក្រាមត្រូវទេកូនចាទឹកសុត1លីត្រស្មើនឹង1គីឡូក្រាមចាមើលឃើញអត់កូនចាបន្តមកទៀតចាំមើលតាអ្នកគ្រូថ្លឹងឲ្យវិញកូន អ្នកគ្រូដាក់ទឹកចញហើយចាអញ្ចឹងអ្នកគ្រូថ្លឹងចាអ្នកគ្រូដាក់កៅថ្មីចាដាក់កៅថ្មីចាឲ្យពិនិត្យមើមើនីលកាជិញជិញម្ដងទៀតចាក្រៃលោវាมันត្រឹមត្រូវចាអញ្ចឹងដំងអ្នកគ្រូថ្លឹងប្រេងកាត់ចាប្រេងកាត់ ចាប្រេងកាត់បាទតាមដានជាមួយអ្នកគ្រូទៀតចាថ្ងៃនេះយើងរៀនថ្លឹងទាំងអស់គ្នាអ្នកគ្រូដាក់ប្រេងកាត់1លីត្រចាដែលស្មើនឹង1000មីលីនិយាយជាមួយអ្នកគ្រូផងតើត្រូវហើយនៅចាដាក់វែនតាដើម្បីឲ្យមើលឃើញច្បាស់ចា ប្រេងកាត់1លីត្រនេះស្មើនឹងប៉ុន្មានកូនចា1លីត្រនេះស្មើនឹងប៉ុន្មានកូនកូនពិនិត្យមើលមើលចាកូនឃើញហើយកូនអាចស�័យចា1លីត្រទេកូនមើលមើលប្រេងកាត់នេះ1លីត្រទេចាគឺ1លីត្រហើយគឺស្មើនឹង1000មីលីលីត្រនេះចាអញ្ចឹងវាមានទម្ងន់ប៉ុន្មានកូន បាន1គីឡូក្រាមទេចាឥឡូវយើងមើលនេះ1គីឡូក្រាមនេះនេះចាបានតែ800ក្រាមទេចាបានតែ800ក្រាមចា800ក្រាមគឺស្មើនឹងប្រមាណគីឡូក្រាមកូនចាយើងរៀនលំដាប់ទម្ងន់រីហើយណាចាគឺស្មើនឹង0.80អញ្ចឹងអ្នកគ្រូមានរូបតំណាងមួយទៀតតំណាងអីគេកូនគឺតំណាងឲ្យប្រេងប្រេងកាត ចាស្នងប្រេងកាតចាដាក់ឲ្យទីមុខទីក្រោយចាអញ្ចឹងប្រេងកាតអំបញ្ញមេញនេះយើងថ្លឹងវាមានមេតប៉ុន្មាន ចា៎មេតរបស់វាគឺ1លីត្រដូចជាទឹកដែរចា៎ចឹងតើប្រេងកាត1លីត្រអំបាញ់មិញនេះមានចំនួនប្រហែលកូនចា៎នេះគឺប្រេងកាតចា៎1លីត្រអំបាញ់មិញនេះមានចំនួនប្រហែលមានចំនួនតែ0.80គីឡូគីឡូក្រាមចា៎ 0.80 kg ចា1លីត្រគឺ0.80 kg ចាចាគឺ0.80 kg ចាយើងបន្តថ្លឹងបន្តទៀតចាអ្នកគ្រូយកកែវថ្មីមួយទៀតចា កើបថ្មីទៀតគឺអ្នកគ្រូថ្លឹងថ្លឹងអីកូនប្រេងម៉ាស៊ូតចឹងអ្នកគ្រូចាក់អត់អត់ឲ្យមានទេណាដល់កូនមកអត់មានក្នុងនឹងទេចឹងយើងដាក់ថ្លឹងសបកកែម្ដងទៀតយើងដាក់ឲ្យស្មើសបកកែឲ្យស្មើចាចារៀងស្រាកបន្តិចចាអាចបានហើយអញ្ចឹងកូនកូនទាំងអស់គ្នាអ្នកគ្រូថ្លឹងម៉ាស៊ូតចាឥឡូវកូនត้ําតាមជាមួយអ្នកគ្រូតទៀតចាតាម៉ាស៊ូត 1លីត្រចាសមានចំនួនប្រមាណចាសតាមដានទាំងអស់គ្នាចាសអញ្ចឹងមកស៊ុត1លីត្រអត់ទៅគ្រប់អត់ទៅពេញទេពេញនឹងពុះពុះដែរ ចានេះគឺ1លីត្រចាមួយសុត1លីត្រតាមានចំណុះប្រហែលម៉ាត់នេះទាំងគ្រប់តាមទីទៀតឲ្យគ្រប់កូនចានេះ1លីត្រហើយតាមានចំណុះប្រហែលកូនអស់សំតោតាមានទម្ងន់ប្រហែលកូនមើមើចា ឥ <zanim> ឡ <speak to you anymore> <Weiens blessingmit get out> ូវអ្នកគ្រូមើលម្ដងទៀតប្រេងម៉ាស៊ូត1លីត្រនេះមានទម្ងន់ 0. មានទម្ងន់8 800 800ចាគឺ820ឬស្មើនឹង0.82ចា0.82គីឡូក្រាមចាចឹងអ្នកគ្រូមានរូបតំណាងមួយទៀត គឺតំឡងឲ្យប្រេងម៉ាស៊ូតចាប្រេងម៉ាស៊ូត1គីឡូក្រាមអើសំតោប្រេងម៉ាស៊ូត1លីត្រចា1លីត្រចានេះប្រេងម៉ាស៊ូតចាប្រេងម៉ាស៊ូត ចាចប្រេងអាសុីតដំបញ្ញមិញកូនឃើញម៉ានកូនមីលីលស្មើម៉ានចា0.82ចាតែនៅក្នុងសិភៅពំគេដាក់0.84តែអ្វីដែលយើងវាស់ជាក់ស្ដែងវាស់ជាក់ស្ដែងគឺបានតែ0.82ទេវាអាចប្រេងអាសុីតនឹងវាអាចលាយអ្វីផ្សេងចាតែស្រាលចាអញ្ចឹង ត si Cha. ែយ Cha. ើងគូយកតាមសិភៅឬក៏ជាស្ដែងចាអញ្ចឹងយើងយកអ வை ដែលយើងថ្លឹងឃើញជាស្ដែងមិនក៏ណាចាអញ្ចឹងក្នុងនេះអ្នកគ្រូសរសេរ84ហើយអញ្ចឹងអ្នកគ្រូសុំកែដាក់82វិញចាពីព្រួយយើងថ្លឹងឃើញតែ82 មកកូនចង់ដឹងកូនសាកថ្លឹងបន្តទៀតទៅថ្លឹងមើលម្ដងទៀតមកក្រៃឡូអឺអ្នកគ្រូថ្លឹងมันត្រឹមត្រូវតែកន្លងមកអ្នកគ្រូថ្លឹងបានត្រឹមត្រូវហើយរវាងស្ទឹកសុតហើយនិងប្រេងកាតគឺឃើញដូចគ្នាតែចាអញ្ចឹងអ្នកគ្រូសំខែដាក់0.82ចា0.82គីឡូគីឡូក្រាមចា ចឹងអ្នកគ្រូដកចេញហើយសូមថ្លឹងមួយទៀតចង់ក្រោយតាអ្នកគ្រូថ្លឹងឲ្យទៅណាចាចាចង់ក្រោយនេះគឺគឺសាំងចាចាគឺសាំងកូនកោះសាំងអត់កូនសាំងសាហាវណាកូនក្តៅណាចាចាអញ្ចឹងទំនន់នេះរៀងស្រាកបន្តិច អញ្ចឹងអ្នកគ្រូសំមូលមកវិញតិចចាកូនមើលស្មៅនៅកូនចាគឺស្មៅហ ாய் ចាអញ្ចឹងអ្នកគ្រូចាក់ផ្លឹងសាំងចាតាសាំង1លីត្រមានប្រហែលគីឡូក្រាមតាតាមបានទាំងអស់គ្នា ចាលើកបន្តិចហើយចាអញ្ចឹងកូនមើលតើមានប៉ុន្មានកូនសាំង1លីត្រនេះគឺមានចា700ក្រាម គ kilo. ឺស្មើនឹង0.7គីឡូគីឡូក្រាមចា៎អ្នកគ្រូមានរូបតំណាងមួយទៀតអ២សាំងចា៎ចា៎ហើយនេះគេហៅថាប្រេងសាំងចា៎ប្រេងសាំងចា៎1លីត្រមានប្រហែលគីឡូក្រាមកូនគឺមាន 0.7គីឡូក្រាមចា0.7គីឡូក្រាមចាឥឡូវនេះកូនបានតាមដានជាមួយអ្នកគ្រូរួចហើយអំពីចាទុំងន់មៀតនៃវត្ថុរាវចាអញ្ចឹងវត្ថុរាវដូចជាទី1គឺទឹកសត អញ្ចឹងណាទឹកសត1លីត្រចាមៀត1លីត្រមានទម្ងន់1គីឡូក្រាមចាទឹកសតដែលមានមៀត1លីត្រគឺមានទម្ងន់មៀត1គីឡូក្រាមចាប្រេងកាតដែលមានទម្ងន់1លីត្រគឺមាន0.8គីឡូក្រាមចាសំតោះប្រេងកាតដែលមានមៀត1លីត្រគឺមានទម្ងន់0.8គីឡូក្រាមចា ហើយនឹងប្រេងម៉ាស៊ូតចាដែលមានមេត1លីត្រគឺស្មើនឹង0.82គីឡូគីឡូក្រាមចានឹងប្រេងសាំងដែលមានមេត1លីត្រគឺមានទម្ងន់តែ1 0.7គីឡូក្រាមតែបំណះចាគឺ1លីត្រមានទម្ងន់0.7គីឡូក្រាមតែប៉ុនបំណះចាអញ្ចឹងចាកូនកូនសង្កេតមើលថាតា វត្ថុមួយណាដែលស្រាលជាងគេចាស1លីត្រទាំងអស់ណាកូននេះ1លីត្រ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 ចាអញ្ចឹងវត្ថុមួយណាដែលស្រាលជាងគេកូនចាគឺប្រេងប្រេងសាំងចាសប្រេងសាំងស្រាលជាងទឹកអ្ហ៎កូនប្រេងសាំងគឺស្រាលជាងទឹកអញ្ចឹងបើសិនជាមានអគិភ័យដោយសារប្រេងសាំងកូនកុំយកទឹកទៅពន្លត់ណាកូនណាកូនអាចយកទឹកសប៊ូកូនអាចទឹកសប៊ូឬក៏បាត់ទឹកទួយអីកូនអាចចលួង ចុលអភួយអីក្រាស់ក្រាស់ហ่าហើយក្រូបចាបានកូនអាចបានវាអាចដលត់បានអញ្ចឹងបើសិនជាកូនប្រើប្រាស់ទឹកទឹកបាច់អគិភ័យដែលកំពុងតែឆែកដោយសារប្រេងសាំងនឹងគឺអគិភ័យហ្នឹងនឹងរ eal ដាល់កាន់តែខ្លាំងដោយសារតែសាំងនឹងវានៅលើទឹកពីប្រុសសាំងវាស្រាលជាងជាងទឹកចាហើយចាទាំងអស់នេះតើវត្ថុរាវមួយណាដែលធ្ងន់ជាងគេកូនចា គឺទឹកស ốt ចាពីព្រោះថាទឹកស ốt 1លីត្រស្មើនឹង1គីឡូក្រាមអញ្ចឹងទម្ងន់ទម្ងន់នឹងមੀតរបស់ទឹកស ốt គឺស្មើស្មើគ្នាចាស់មានតែ1ប៉ុណ្្នឹងទេចាមានតែទឹកស ốt 1ដែលមានទម្ងន់នឹងមੀតស្មើស្មើគ្នាចាចាំចឹងកូនបានសិក្សារួចហើយថាអ្វីទៅ តើអ្វីទៅដែលហៅថាតំងន់មេតនៃវត្ថុវត្ថុរាវចាកូនអាចទីញជាបញ្ញត្តិឲ្យអ្នកគ្រូតិចបានចាតំងន់មេតនៃអង្គធាតុរាវគឺជាអ្វីចាមិញយើងបានសិក្សារួចហើយណាកូនណានេះគឺមេតនៃវត្ថុរាវ1លីត្រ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 ទាំងអស់ហើយតំងន់របស់វាយ៉ាងម៉េច 7ម៉ូគីឡូក្រាម0.8 0.82 0.7ចាអញ្ចឹងអ្នកគ្រូចង់ដឹងថាឲ្យកូនទៀងជាបញ្ញត្តិមកថាដូចអ្វីទៅជាទងន់មៀតនៃអង្គធិរាវចាចாសង្ឃឹមថាកូនៗអាចទៀងបានណាអញ្ចឹងផ្ទៀងផ្ទាត់ជាមួយនឹងអ្នកគ្រូចា តំងន់មេត្ររបស់អង្គធាតុរាវគឺជាតំងន់របស់អង្គធាតុរាវនោះក្នុងមួយខ្នាតមេត្រចាមួយខ្នាតមេត្រយ៉ាងម៉េចកូន1លីត្រនឹងឯងគឺមួយខ្នាតមេត្រយល់អីចាឥឡូវទៀងផ្ទាត់បញ្ញត្តិជាមួយអ្នកគ្រូចានេះគឺជាបញ្ញត្តិរបស់អ្នកគ្រូអញ្ចឹងកូនកូនអាចទៀងផ្ទាត់មក ចាបបាហើយឆ្វេងយល់មើលស្វែងយល់មើលថាតើបញ្ញត្តិរបស់អ្នកគ្រូនេះត្រឹមត្រូវនៅអ្វីដែលយើងបានរៀនរួចមកហើយនៅចាតើឥឡូវយើងអានបញ្ញត្តិជាមួយគ្នា មកបញ្ញត្តិទំងន់មាត្ររបស់វត្ថុរាវគឺជាទំងន់របស់វត្ថុរាវនោះក្នុងមួយខ្នាតមាត្រចាទំងន់វត្ថុរាវនោះក្នុងមួយខ្នាតមាត្រគឺ1គីឡូក្រាមដល់អែមួយខ្នាតមាត្រចា2គីឡូក្រាមក៏គេហៅថាមួយខ្នាតមាត្រដូចគ្នាដែរកូនណាចាអញ្ចឹងឥឡូវកូនបានយល់ច្បាស់ហើយនៅកូន ចាំទេថាតាទឹក1លីត្រមានប្រហែលគីឡូក្រាមចាគឺ1គីឡូក្រាមចាចុះប្រេងសាំង1លីត្រមានប្រហែលគីឡូក្រាមកូនចាគឺ0.7គីឡូគីឡូក្រាមចុះប្រេងកាត1លីត្រមានប្រហែលគីឡូក្រាមចាប្រេងកាត1លីត្រគឺមាន0.80គីឡូក្រាមឬក៏0.58ចុះប្រេងម៉ាស៊ូតកូន ចាសប្រេងมะសុតក្នុង1លីត្រគឺមាន0.82គីឡូគីឡូក្រាមចាកូនចាំហ្នឹងអញ្ចឹងទំងន់ទំងន់នៃវត្ថុរាវកូនត្រូវតែចងចាំអញ្ចឹងយើងនឹងធ្វើលំហាត់ជាមួយគ្នាណាអញ្ចឹងបើសិនជាប្រេងកាត1លីត្រស្មើនឹង0.80គីឡូក្រាមអញ្ចឹងតើវា5លីត្រវា3លីត្រវា2លីត្រកន្លះអីតើវាតមានចាសទំងន់ ក៏ម៉ានចាឥឡូវយើងអនុវត្តជាមួយគ្នាណាកូនណាចានេះគឺជាលំលំហាត់ចាដើម្បីអនុវត្តពង្រឹងទៅលើមេរៀនរបស់យើង ចាតោះកូនលុបហាត់កចូលប្រាប់ទំងន់វត្ថុរាវខាងក្រោមចា1ទឹកសុត5លីត្រតើស្មើនឹងប៉ុន្មានគីឡូគីឡូក្រាមចាទី2ប្រេងសាំង12លីត្រតើស្មើនឹងប៉ុន្មានគីឡូគីឡូក្រាម ទី3ប្រេងកាត់8លីត្រតើស្មើនឹងប៉ុន្មានគីឡូគីឡូក្រាមខចោប្រាប់មេតវត្ថុរាវខាងក្រៅចាទឹកសុត5គីឡូក្រាមតើស្មើនឹងប៉ុន្មានលីត្រចាប្រេងកាត់ទី2ប្រេងកាត់8គីឡូក្រាមស្មើនឹងប៉ុន្មានលីត្រនិងសាំងចា35គីឡូក្រាមស្មើនឹងប៉ុន្មានលីត្រតោះកូនកូនទាំងអស់គ្នាយើងអនុវត្តលំហាត់ទាំងអស់គ្នាណាមក កចូលប្រាប់ទម្ងន់វត្ថុខាងក្រៅចាទី1ទឹកសុតចាទឹកសុត5លីត្រចាកូនដឹងហើយថា1លីត្រទឹកសុត1លីត្រស្មើប្រមាណកូនចាទឹកសុត1លីត្រទឹកសុតដែលមានមੀត1លីត្រមានទម្ងន់ប៉ុន្មានចាចាគឺទឹកសុតដែលមានមੀត1លីត្រគឺមានទម្ងន់1គីឡូក្រាមចា1លីត្រចាស្មើនឹង1គីឡូក្រាម ហើយចង់5លីត្រកូនធ្វើម៉េច5លីត្រមានប៉ុន្មានគីឡូក្រាមចា5លីត្រ5លីត្រចាស្មើនឹង1គុណនឹង5ស្មើនឹង5គីឡូក្រាមចាចា1នេះ1អីគេកូន1គីឡូក្រាមចាស្មើនឹង5គីឡូក្រាមអញ្ចឹងទឹកសោត5លីត្រស្មើនឹង5គីឡូក្រាមមានស្រេចហើយចាគីឡូក្រាមមានស្រេចហើយ ចាអញ្ចឹងបតតទៀតប្រេងសាំង12លីត្រតើមានទម្ងន់ប៉ុន្មានគីឡូក្រាមចាអញ្ចឹងប្រេងសាំង1លីត្រមានប៉ុន្មានកូនចាប្រេងសាំង1លីត្រគឺស្មើនឹង0.7គីឡូក្រាមចា0.7គីឡូក្រាមអញ្ចឹងប្រេងសាំងចាបើប្រេងសាំង 12លីត្រមានប្រហែលគីឡូក្រាមចា៎អញ្ចឹងតម្លៃរ1លីត្រមាន0.7គីឡូក្រាមចុះ12លីត្រអញ្ចឹងមាន0.7ប្រមាណដងកូនមាន0.7 12ដងអញ្ចឹងយើងត្រូវយកចាចំណោះចាយកមានរបស់ព្រេងសាំង12លីត្រនឹងឯងទៅគុននឹងចាទុំងន់ ប្រេងសាំងក្នុង1 1លីត្រចាអញ្ចឹងយើងធ្វើម៉េចកូនគឺយើងយក12លីត្រចា12នេះឯងគុណនឹង0.57អញ្ចឹងឃើញប្រហែលទេកូន7 2ដង10 4ໃສ່เลข4ត្រាទុក1ចា7ម្ដង7 7នឹង15 53ចា ចឹង0មកយើងចង់គុណក៏គុណគុណទៅចា0នៅនេះយើងយល់អោយយើងមិនបាច់គុណក៏បានដែរតែសម្រាប់កូនកូនដែលមិនស្អើយល់ចឹងអ្នកគ្រូគុណឲ្យចា0 2ដង0 0 1ដងក៏នៅតែ0ដកដែរឬហើយយើងបូកមក4ចា8 0រុហើយគុណទស្សភាពនឹងចំនួនគាត់ទិគុណទស្សភាពគឺយើងត្រូវរាប់ចារាប់លេខនៅខាងស្ដាំចុចរុហើយយើងកាត់ចុចនៅផលផលគុណ ចាអញ្ចឹងលេខនៅក្នុង apsack ចុចមានប៉ុន្មានកូនមានតែ1មួយគំងទេគេលេខ7អញ្ចឹងយើងរាប់ពីស្ដាំមកឆ្វេងដូចគ្នាគឺចុច1ចាស់ឃើញប៉ុន្មានកូន8.4គីឡូក្រាមចាអញ្ចឹងប្រេងសាំង12លីត្រស្មើនឹង8.4ចាតោះទៀតចុះប្រេងកាត់វិញប្រេងកាត់8លីត្រមានទេប្រេងកាត់1លីត្រស្មើនឹងប្រហែលកូន ប្រេងកាត់ដែលមានមេត1លីត្រមានទម្ងន់ប្រមាណចាគឺមានទម្ងន់0.80ឬក៏0.58អញ្ចឹងបើវា8លីត្រ0.8ប្រមាណដងកូន0.88ដងអញ្ចឹងយើងធ្វើលេខអីកូនចាគឺយើងគុណចាយកចាប្រេងកាត់ទាំងអស់8លីត្រនៃគុណនឹង0.558ឃើញមកអត់ ចឹងយើងគន់មក8 8ដង60 64សរសេរលេខ4ត្រាត់ຕົកចាសំតោគឺសរសេរលេខ60ចា64ចា0ហ្នឹងមិញអ្នកគ្រូថាយើងគន់ក៏បានយើងមិនគន់ក៏ក៏បានចេះយើងមិនបាច់គន់ទេឥឡូវយើងរាប់មកចុចមានខាងស្ដាំចុចមានលេខមួយខ្ទង់កូនចាមាន1មួយខ្ទង់អញ្ចឹងយើងចុចមកຮັບមកហើយចុចមួយមកអញ្ចឹងយើងឃើញប្រមាណកូនចាឃើញ 6.4 kg គីឡូក <caniser ្រាមចា៎គឺឃើញ6.4 kg គីឡូក្រាមចា៎អញ្ចឹងអញ្ចឹងមកទី4ម៉ាស៊ូត20លីត្រតើមានប្រមាណគីឡូក្រាមកូនចា៎អញ្ចឹងក្នុងម៉ាស៊ូត1លីត្រមានចំណុះមានទម្ងន់ប្រមាណចា៎គឺ0.82យើងបានថ្លឹងជាមួយគ្នាមិញហើយប្រេងម៉ាស៊ូត មួយលីត្រមានតំងន់0.82អញ្ចឹង20លីត្រមាន0.82ប៉ុន្មានដងកូន20 20ដងអញ្ចឹងយើងគណនដូចគ្នាចាគឺយក20គុណនឹង0.82ខេញប៉ុន្មានកូនតោះកូនទាំងអស់គ្នាចា20ដង0 2 2ដង4 80ដងចាស0 82ដង15 1សេលី 15 16ចា0 4 6 1 1អញ្ចឹងលេខខាងស្ដាំចុចមានប្រមាណខ្ទងកូនមាន2ខ្ទងអញ្ចឹងយើងចុច1 2ដូចគ្នាឃើញចា16 .40 គីឡូក្រាមចា 16.40 kg ចាលំហាត់ខអាយើងបែរមកលំហាត់ខវិញចាចូលប្រាប់មีดវត្ថុរាវខាងក្រោមចាមួយទឹកសតមិញគេឲ្យយើងប្រាប់ទុំងួនតែឥឡូវគេឲ្យយើងប្រាប់មีดផ្ទុយគ្នាណាកូនផ្ទុយហើយការគណនាក៏ផ្ទុយគ្នាដូចគ្នាដែរអត់បានទេចាអញ្ចឹងទឹកសត5 kg តើស្មើនឹងប៉ុន្មានលីត្រទឹកសុតជាតិនិងទម្ងន់របស់វាគឺស្មើគ្នាមែនអត់កូនចាអញ្ចឹង5គីឡូក្រាមគឺនៅតែ5លីត្រដោះដោះដែលយើងមិនបាច់គិតអីច្រើនទេចាហើយមួយទៀតប្រេងកាត8គីឡូក្រាមតើស្មើនឹងប៉ុន្មានលីត្រចាអញ្ចឹងតើប្រេងកាតក្នុង1លីត្រចាមានមានទម្ងន់ប៉ុន្មានអូ ប្រេងកាត់ក្នុង1លីត្រគឺមានទម្ងន់0.80គីឡូគីឡូក្រាមចា៎អញ្ចឹងឥឡូវគេប្រាប់គីឡូក្រាមហើយគេសួរតម្រង់ទៅលីត្រអញ្ចឹងដើម្បីរកអឺមេតរបស់វាបានឆ្លុះត្រាណាតែយើងយកចា៎អឺទម្ងន់ប្រេងកាត់ទាំងអស់ទៅចែកនឹងមេតរបស់វាប្រេងកាត់ក្នុង1 1លីត្រយល់ទេកូន ចាអញ្ចឹងយើងយកប្រមាណណាកូនយើងធ្វើម៉េចចាយើងយក8ចែកនឹងចាប្រេងកាត់1លីត្រមានមានប្រមាណកូន0.80ចាយើងចែកនឹង0ចា0.80ឬក៏0.8ចាអញ្ចឹងយើងចែកបានយ៉ាងម៉េចកូន13ចែកបានយើងធ្វើម៉េចកូនចា ឥឡូវយើងចាប់ផ្ដើមចែកណាចា៎អញ្ចឹងដើម្បីចែកបានលុត្រាណាតើយើងមើលខាងនេះមានមានទូសភាពមួយស្គងចា៎អញ្ចឹងដើម្បីចែកបានតើយើងថែម0នៅកន្លែងនេះមួយចា៎ហើយយើងលុបឲ្យចេញចា៎លុបចោលចេញហើយយើងចែកធម្មតាទៅនេះវិធីងាយងីណាកូនណាអញ្ចឹង8ប្រមាណដងឲ្យបាន80 8 10 ណាក់នងឬក៏យើងចែកតាមធម្មតាទៅចាយើងកាត់យក1 1ស្គង8ប្រមាណដងស្មើនឹង8កូន81 1ដង18ដង53 8 - 5នៅសល់0រួចហើយយើងទុំលក្ខ0យើងចែកបាន0អញ្ចឹងប្រេងកាត់8គីឡូក្រាមស្មើនឹងម៉ាននេះគូនឬស្មើនឹង10 10លីត្រចា ឯបន្តមកទៀតប្រ ja. ិយសាំង35គីឡូក្រាមតើមានប៉ុន្មានលីត្រចា៎អញ្ចឹងគឺធ្វើដូចគ្នាជាមួយនឹងប្រេងកាត់ដូចគ្នាគឺយើងយក35ចែកនឹងប៉ុន្មានកូន0.52ចា៎0.52អញ្ចឹងដើម្បីចែកបានគឺធ្វើដូចខាងលើគឺយើងចា៎ចំអាលេខខស្ដាំ អាចមាន1ខ្ទង់ចឹងយើងត្រូវថែម0នៅខាងនេះហើយយើងលុបអានេះចេញឈូតចាស់ក៏បានដែរណាកូនព្រោះការចំណាំរបស់កូនចឹងយើងចែកមកកាត់យកប្រហែលខ្ទង់កូនកាត់យក2ខ្ទង់តា7ប្រហែលដងអាចបាន35 75ដងចា៎ហើយយើងគណត្រឹមទៅវិញ5 7ដក3 5 35ដក35នៅសល់0យើងទំនេក0ចែកបាន0ទៀត ហើយយើងអាចចែក0.7ដល់0ហេតុដល់ដូចនេះយើងនឹងបានហើយតែយើងគណនាធំហ្នឹងកូនណាមិនបាច់គិតច្រើនដល់នេះអញ្ចឹងវាស្មើនឹងប៉ុន្មានលីត្រកូន50លីត្រយកលេណាកូនអញ្ចឹងទឹកសុត5លីត្រស្មើនឹង5គីឡូក្រាមប្រេងសាំង12លីត្រស្មើនឹង8.4គីឡូក្រាមប្រេងកាត8លីត្រស្មើនឹង6.4គីឡូ ចាសប្រេងសាំង12លីត្រស្មើ8.4គីឡូក្រាមប្រេងកាត8លីត្រស្មើនឹង6.4គីឡូក្រាមប្រេងម៉ាស៊ូត20លីត្រស្មើនឹង16.40គីឡូក្រាមចាទឹកសុទ្ធ5គីឡូក្រាមស្មើនឹង5លីត្រប្រេងកាត8គីឡូក្រាមស្មើ10លីត្រសាំង35គីឡូក្រាមស្មើនឹង50លីត្រតើកូនឃើញដូចអ្នកគ្រូទេចាសូមថាកូនកូនទាំងអស់គ្នានឹងបានយល់ច្បាស់អំពីចា តំនន់និងមាឌនៃអង្គធាតុរាវឲ្យអាចគណនាតំនន់និងមាឌរបស់វត្ថុរាវបានត្រឹមត្រឹមត្រូវជ័យបន្តតើអ្នកគ្រូមានកិច្ចការផ្ទះសម្រាប់ឲ្យកូនទាំងអស់គ្នាធ្វើនៅផ្ទះចា៎ឥឡូវនេះគឺជាកិច្ចការផ្ទះ ចា៎នេះគឺជាកម្មផ្ទះគុនយុសិទ្ធិភើចម្លងកម្មផ្ទះសម្រាប់យកទៅធ្វើនៅផ្ទះដើម្បីបំរឹងចំណេះដឹងរបស់កូនៗទាំងអស់គ្នាមិញអ្នកគ្រូអានកិត្តិនីយឲ្យមើលហើយ អ្នកកូនកូនអានលំហាត់ទីកាផ្ទះជាមួយនឹកគ្រូព្រមលំហាត់កាច់ការផ្ទះចោបំពេញតារាងខាងក្រោមចា៎លេខរៀងទី1ទឹកសតចា៎ហើយមេតអង្គធាតុរាវគឺ3.5លីត្រអញ្ចឹង3.5នេះកូនត្រូវបដូរឲ្យទៅជាមីលីលីត្រចា៎កូនត្រូវធ្វើឲ្យទៅជាគីឡូក្រាមហើយបដូរទៅជា ក្រាមនេះគឺហៅថាតំនន់មាសមានគីឡូក្រាមនិងនឹងក្រាមចា៎ទី2ប្រេងម៉ាស៊ូតចា៎គេឲ្យមាសនៃអង្គធាតុរាវ2100មីលីលីត្រចា៎អញ្ចឹងកូនត្រូវធ្វើវាឲ្យមកជាលីត្រធ្វើឲ្យទៅជាគីឡូក្រាមធ្វើឲ្យទៅជាក្រាមចា៎ហើយមួយទៀតទី3ប្រេងសាំងចា៎ប្រេងសាំង12.3លីត្រតើស្មើនឹងប្រមាណមីលីលីត្រ ស្មានឹងប្រមាណគីឡូក្រាមស្មានឹងប្រមាណក្រាមចា៎ទី4ប្រេងកាត់ប្រេងកាត់គេឲ្យកូន2.4គីឡូក្រាមអញ្ចឹងបើគេឲ្យជាគីឡូក្រាមកូនត្រូវធ្វើឲ្យមកជាជាលីត្រសិនហើយចាំប្ដូរទៅជាមីលីលីត្រហើយប្ដូរទៅជាក្រាមយល់នៅកូនចា៎អញ្ចឹងមេរៀនដែលយើងបានរៀននៅក្នុងថ្ងៃនេះចា៎គឺមេរៀនចា៎ ꦏ net ពិតជាឆ្នាក់ទី5 เมรียนទី15រងវាស់ចំណោះចាតំនួនមៀតនៃអង្គធិធារីយចានៅក្នុងសិភឫសតំពួរ100ចាដែលអ្នកគ្រូបានជម្រាបជូនកូនពីដើមមកឲ្យគឺមេរៀននេះយើងបដូរចំណងជើងដែលពីមុនជាចំណងជើងដាក់ថាតំនាក់តំនឹងរវាងចំណោះនិងតំនតំនួនចាអញ្ចឹងបានចប់តែត្រឹមនេះក៏សូមអរគុណ កូនកូនទាំងអស់គ្នាដែលបានចូលរួមរៀនជាមួយអ្នកគ្រូចា៎កូនកូនទាំងអស់គ្នាកំភិតណាធ្វើកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យហើយនឹងជួយធ្វើការពុកម៉ែផងហើយជូនពរកូនកូនទាំងអស់គ្នាឲ្យមានសុខភាពល្អសុខភាពល្អអរគុណជំរាបលា